អ៊ុយក្រែនវាយប្រហារតាមផ្លូវកាសដោយគ្រាប់មីស៊ីលកំទេចយន្តហោះចម្បាំងមីក31 2គ្រឿងនិង S400 1គ្រឿងរបស់រុស្ស៊ី សារព័ត៌មាន Newsweek របស់អាមេរិកចុះផ្សាយនៅថ្ងៃទី18ឧសភានេះថាប្រព័ន្ធការពារដែនអាកាសរុស្ស៊ីដ៏ទំនើប1គ្រឿងនិងយន្តហោះចម្បាំង2គ្រឿងត្រូវបានកំទេចនៅក្នុងការវាយប្រហារដោយគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់អ៊ុយក្រែនលើមូលដ្ឋានទ័ពអាកាសដ៏សំខាន់មួយនៅក្រៃមៀនេះបើតាមប្រព័ន្ធផ្សព្វផ្សាយអេក្រីរុស្ស៊ីយន្តចម្បាំងមីក31 2គ្រឿងនិង S400 1គ្រឿងត្រូវបានកំទេចបន្ទាប់ពីអ៊ុយក្រែនបានវាយប្រហារលើអាកាសយានដ្ឋានយោធាបែលបែកជិតទីក្រុងក្រៃមៀខាងលិចនៃសេវ៉ាស្តូផលនៅរំលងអាត្រីតថ្ងៃគីឆ្លងចូលថ្ងៃពុធខណៈដែលអ៊ុយក្រែនវាយប្រហារក្រៃមៀខ្លាំងក្លាបែបនេះបណ្ដាញ Telegram Astra រីកថាឃ្លាំងស្តុកប្រេងមួយបានឆាប់ឆេះបណ្ដាញទូរគមនាគមន៍ក្រៃមៀបាននិយាយកាលពីថ្ងៃពុធថាឃ្លាំងប្រេងឥន្ធនៈមួយត្រូវបានវាយប្រហារនៅអាកាសយានដ្ឋានបែលបែកហើយភ្លើងចាប់ផ្ដើមឆាប់ឆេះនៅព្រឹកថ្ងៃពុធក្រសួងការបរទេសរុស្ស៊ីនិយាយថាប្រព័ន្ធការពីដែនអាកាសរបស់ខ្លួនបានស្ទាក់ចាប់ប្រព័ន្ធមីស៊ីលយុទ្ធសាស្ត្រកងទ័ពអេតាក់ MS ដែលផ្ដល់ដោយអាមេរិកចំនួន10គ្រាប់លើតំបន់ក្រៃមៀពេញមួយយប់សហរដ្ឋអាមេរិកបានផ្ដល់ឲ្យទីក្រុងគីវនៅប្រភេទមីស៊ីលអេតាក់ MS ជាច្រើនប្រភេទរួមទាំងកំណែថ្មីនៃគ្រាប់បែកចង្កោមចម្ងាយជិតជាងមុនដែលផ្ដល់ឲ្យអ៊ុយក្រែននៅលទ្ធភាពវាយលុកទ្រព្យសម្បត្តិដ៏មានតម្លៃរបស់លោកពូទីននៅចម្ងាយឆ្ងាយពីជួរមុខអ៊ុយក្រែនបាញ់មីស៊ីលអេតាក់ MS ជញ្ជ្រុំកំទេចមូលដ្ឋានទ័ពអាកាសរុស្ស៊ីខូចខាតយន្តហោះចម្បាំង32គ្រឿងសារព័ត៌មាន Newsweek ចុះផ្សាយនៅថ្ងៃទី16ឧសភានេះថាមូលដ្ឋានទ័ពអាកាសមួយកន្លែងរបស់រុស្ស៊ីរងការវាយប្រហារបន្ទាប់ពីការវាយប្រហារដោយគ្រាប់មីស៊ីលដែលគេសង្ស័យជារបស់អ៊ុយក្រែនមួយគ្រាប់លោក Mikhail Razvozhayev អភិបាលលើកបន្ទប់ដោយរុស្ស៊ីនៅសេវ៉ាស្តូផលបាននិយាយថាមានការវាយប្រហារដោយគ្រាប់មីស៊ីលអ៊ុយក្រែនជាច្រើនគ្រាប់ពីលើទីក្រុងកំពង់ផែកាលពីរំលងអាទិត្យវីដេអូនៅលើបណ្ដាញទំនាក់ទំនងសង្គមបានបង្ហាញពីណាត់ភ្លើងកំពុងឆាបឆេះនៅផ្ទៃអាកាសនៅអាកាសយានដ្ឋានបែលបែកក្បែរទីក្រុងសេវ៉ាស្តូផល Virtu Free Liberty បាននិយាយថាការវាយប្រហារត្រូវបានធ្វើឡើងជាពីរលើកបណ្ដាញ Telegram Kremlin បានប្រាប់សារព័ត៌មាន Free Liberty ថាទិន្នន័យរបស់ខ្លួនបង្ហាញថានៅអាកាសយានដ្ឋានមានយន្តហោះ Sukhoi Su 27ចំនួន12គ្រឿងយន្តហោះ Sukhoi Su 27 SM ចំនួន12គ្រឿងនិងយន្តហោះ Vakvern ប្រយុទ្ធ Sukhoi Su 27 UB ចំនួន3គ្រឿងព្រមទាំងយន្តហោះ Sukhoi Su 30 M2 ចំនួន5កៅអី2គ្រឿងដែលយន្តហោះសរុបមានដល់ទៅ32គ្រឿងក្រសួងការបរទេសរុស្ស៊ីនិយាយថាប្រព័ន្ធការពីដែនអាកាសរបស់ខ្លួនបានរៀបរៀងការវាយប្រហារដោយបាញ់ទម្លាក់មីស៊ីលរយៈចម្ងាយឆ្ងាយ10គ្រាប់អ្នកស្រុកបានប្រាប់បណ្ដាញ Telegram Astra ថាមានការបាញ់កាំជ្រួចប្រហែល20គ្រាប់ឯណោះទីភ្នាក់ងារសារព័ត៌មានរដ្ឋរុស្ស៊ីតាស្កក៏បាននិយាយផងដែរថារុស្ស៊ីបានស្ទាក់ចាប់កាំជ្រួចប្រឆាំងរ៉ាដារបស់អាមេរិកហាមនិងយន្តហោះគ្មានមនុស្សបាក់ជាច្រើនសូមបញ្ជាក់ថានៅសមរភូមិខាគីវរុស្ស៊ីកំពុងបន្តប្រើកងទ័ព50ម៉ឺននាក់ឡោមព័ទ្ធអ៊ុយក្រែនខណៈកងទ័ពរុស្ស៊ីព្យាយាមបន្តរុលទៅមុខអ៊ុយក្រែនបង្ខំចិត្តដកទ័ពទាំងទឹកភ្នែកខណៈកងទ័ពរុស្ស៊ីបន្តរុលទៅមុខដើម្បីដណ្ដើមយកទីក្រុងធំខាគីវ We're good boys. Let's fucking kill these guys. ចំនួន 61,000 លានដុល្លាររបស់អាមេរិកយន្តចម្បាំង F-16 ទម្រាំដល់អ៊ុយក្រែនរុស្ស៊ីវាយដណ្ដើមយកទីក្រុងធំធំអ៊ុយក្រែនកាន់តែអស់ហើយកាន់តែពិបាកនឹងវាយដណ្ដើមមកវិញខ្លាំងណាស់សារព័ត៌មានរបស់ចក្រភពអង់គ្លេស Daily Express នៅខណៈពេលនេះថ្ងៃទី16ឧសភា2024នេះកងកម្លាំងយោធាអ៊ុយក្រែនត្រូវបង្ខំចិត្តដកទ័ពចេញពីទីប្រជុំជនជាច្រើននៅទីក្រុងធំទី2ខាគីវនៅពេលដែលកងទ័ពរុស្ស៊ីបន្តបាញ់ផ្លោងឥតឈប់ឈររុស្ស៊ីសម្លឹងមើលពីការដណ្ដើមយកទីប្រជុំជនលូគីយ៉ានស៊ីនិងទីក្រុងវូឆានស្កបន្ទាប់ពីកងទ័ពអ៊ុយក្រែនបានដកថយយ៉ាងរហ័សអ្នកនាំពាក្យកងកម្លាំងយោធាអ៊ុយក្រែនមួយរូបបានប្រាប់សារព័ត៌មាន AFP ថាខ្លួនដកទ័ពចេញពីទីប្រជុំជនមួយចំនួនដើម្បីឆ្លើយតបទៅនឹងការវាយប្រហារយ៉ាងខ្លាំងពីសំណាក់រុស្ស៊ីនិងដើម្បីជួយសង្គ្រោះកងទ័ពរបស់ខ្លួនពីការស្លាប់គោជើង
គ្នាប្រធានប៉ូលីសទីក្រុង Vuchansk លោក Alexey Kakuski បានចែករំលែកព័ត៌មានថ្មីថ្មីពីភូមិដែលត្រូវបានឡោមព័ទ្ធនៅព្រឹកនេះដោយនិយាយថារុស្ស៊ីកំពុងកាន់កាប់ទីតាំងនៅតាមដងផ្លូវនៃទីក្រុង Kharkiv ស្ថានភាពនេះគឺពិបាកខ្លាំងណាស់រុស្ស៊ីបើកការវាយប្រហារដ៏គួរឲ្យភ្ញាក់ផ្អើលរបស់ខ្លួននៅក្នុងតំបន់ Kharkiv កាលពីខែសុខដោយបើកចំហរណសេបទី2ក្នុងសង្គ្រាមជាមួយអ៊ុយក្រែនចាប់តាំងពីពេលនោះមកទីក្រុងមូស្គូបានបង្កើនការវាយលុករបស់ខ្លួននិងដណ្ដើមបានភូមិចំនួន9កងទ័ពអ៊ុយក្រែននិយាយថារុស្ស៊ីបានដាក់ពង្រាយកងកម្លាំងសំខាន់សំខាន់រហូតដល់5កងពលតូចៗនៅក្នុងការវាយប្រហារចុងក្រោយរបស់ខ្លួនការវាយលុកយ៉ាងលឿននៅទីក្រុងខាគីវត្រូវបានគេមើលឃើញថាជារបស់គំហើញដ៏សំខាន់បំផុតមួយរបស់រុស្ស៊ីចាប់តាំងពីការវាយលុកចូលអ៊ុយក្រែនក្នុងខែកុម្ភៈឆ្នាំ2022ទោះជាយ៉ាងណាក៏ដោយមន្ត្រីជាន់ខ្ពស់អ៊ុយក្រែនបានលើកឡើងថារុស្ស៊ីទំនងជាមិនមានកម្លាំងទ័ពរបស់ខ្លួនឯងដើម្បីវាយដណ្ដើមទីក្រុងខាគីវបានទេនាយករដ្ឋមន្ត្រីស្លូវ៉ាគីរងការបាញ់ប្រហារជាច្រើនគ្រាប់ប៉ុន្តែមិនស្លាប់ទេបើតាមការអាងរបស់អបនាយករដ្ឋមន្ត្រីស្លូវ៉ាគីនៅថ្ងៃទី16ឧសភានេះលោកនាយករដ្ឋមន្ត្រីស្លូវ៉ាគីរ៉ូបឺតហ្វីកូដែលត្រូវបានបាញ់ជាច្រើនគ្រាប់ឥឡូវនេះមិនគ្រោះថ្នាក់ដល់ជីវិតនោះទេនេះបើតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកប្រទេសនេះអបនាយករដ្ឋមន្ត្រីស្លូវ៉ាគីលោកថារ៉ាបាបាននិយាយថាលោកពិតជាមានការភ្ញាក់ផ្អើលខ្លាំងណាស់ខណៈពេលនេះការវះកាត់កំពុងបន្តធ្វើឡើងលោកហ្វីកូអាយុ59ឆ្នាំត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យបន្ទាប់ពីលោកត្រូវបានបាញ់ចំពោះនៅទីក្រុងហែនឡូវ៉ាជាកន្លែងដែលរដ្ឋាភិបាលកំពុងប្រជុំការិយាល័យមេដឹកនាំស្លូវ៉ាគី3សម័យកាលមុននេះបាននិយាយថាលោកហ្វីកូស្ថិតក្នុងស្ថានភាពគំរាមកំហែងដល់អាយុជីវិតបន្ទាប់ពីត្រូវបានគេបាញ់ជាច្រើនដងនិងទទួលការវះកាត់សង្គ្រោះបន្ទាន់ភ្លាមៗសាក់សីបានឃើញអង្គរៈគតុបលោកហ្វីកូចូលក្នុងឡានមួយបន្ទាប់ពីការបាញ់ប្រហារចម្ងាយ150គីឡូម៉ែត្រភាគអេសាននៃរដ្ឋធានីបរាទីស្លាវ៉ាសេវាសង្គ្រោះបន្ទាន់របស់ស្លូវ៉ាគីបាននិយាយថាឧទ្ធម្ភាគចក្រត្រូវបានបញ្ជូនដើម្បីនាំមេដឹកនាំនយមនៃសហភាពអឺរ៉ុបនិងរដ្ឋជាសមាជិក NATO ទៅកាន់មន្ទីរពេទ្យលោកត្រូវបានគេនាំទៅកាន់ទីក្រុងបានស្កាប៊ីស្ទ្រីកាក្បែរនោះដោយសារតែស្ថានភាពរបស់លោកស្រួចស្រាវពេកក្នុងការធ្វើដំណើរទៅកាន់ទីក្រុងបាទីស្លាវ៉ាការអង្គុយក្នុងសភានៃទីក្រុងបរាទីស្លាវ៉ាត្រូវបានផ្អាកគណៈដែលកំហឹងផ្ទុះឡើងជុំវិញការបាញ់ប្រហារដោយអ្នកគ្រប់គ្រងលូហ្វីកូជាអល់ដៃដាក់ក្រុមអ្នកកសែតនិងក្រុមបកប្រឆាំងខ្មាន់កំភ្លើងត្រូវបានគេស្គាល់ថាជាអ្នកនិពន្ធអាយុ71ឆ្នាំរដ្ឋមន្ត្រីក្រសួងមហាផ្ទៃស្លូវ៉ាគីបាននិយាយកាលពីថ្ងៃពុធថាជនសង្ស័យម្នាក់ដែលត្រូវបានឃាត់ខ្លួនជាអ្នកនិពន្ធអាយុ71ឆ្នាំមកពីទីក្រុងលេវីសភីកណ្ដាស្លូវ៉ាគីមេបញ្ជាការរុស្ស៊ីនៅក្រៃមៀត្រូវអ៊ុយក្រែនផ្ទក់គ្រាប់ងាប់យ៉ាងវេទនាសារព័ត៌មាន Newsweek ចុះផ្សាយនៅថ្ងៃទី14ឧសភានេះថាមេបញ្ជាការរុស្ស៊ីម្នាក់ត្រូវបានសម្លាប់នៅក្រៃមៀបន្ទាប់ពីអ៊ុយក្រែនបាញ់មីស៊ីលលើតំបន់នោះកាលពីថ្ងៃច័ន្ទកាសែតក្នុងស្រុកអ៊ុយក្រែន Astra បាននិយាយនៅលើបណ្ដាញ Telegram របស់ខ្លួនថាមូលដ្ឋានទ័ពការពីដែនអាកាសរុស្ស៊ីនៅជិតភ្នំ Ipetri ក្នុងតំបន់ក្រៃមៀត្រូវបានវាយប្រហារជាមួយគ្រាប់មីស៊ីលទាំងព្រឹកព្រលឹមដោយកងកម្លាំងយោធាអ៊ុយក្រែន Astra បានរាយការណ៍ថាមេបញ្ជាការនៃអង្គភាពយោធាត្រូវបានសម្លាប់នៅលើភ្នំដែលមានមូលដ្ឋានការពីដែនអាកាសយោធាសម្ងាត់នៃកងវរសេនាធំបច្ចេកទេសវិទ្យុទី3នៃកងកម្លាំងប្រដាប់អាវុធរុស្ស៊ីច្រកចេញបានកំណត់អត្តសញ្ញាណមេបញ្ជាការយោធារុស្ស៊ីគឺលោក Alexander Kulakov ទីហ៊ានរុស្ស៊ីម្នាក់ទៀតក៏ត្រូវបានសម្លាប់នៅក្នុងការវាយប្រហារដោយកាំជ្រួចដែរហើយអ្នកផ្សេងទៀតរងរបួសរណេរណោកនៅក្នុងការបង្ហោះលើបណ្ដាញ X អ្នកសរសេរប្លុកយោធាអ៊ុយក្រែន Igor Suskov បាននិយាយថាកាំជ្រួចអ៊ុយក្រែនជាច្រើនគ្រាប់បានវាយប្រហារមូលដ្ឋានការពីរ៉ាដាដែនអាកាសរុស្ស៊ីយុទ្ធសាស្ត្រ8568លេខ3នៅលើភ្នំ Ipetri ភាគខាងត្បូងនៃក្រៃមៀការវាយប្រហារបានកាត់ឡើងនៅម៉ោងប្រហែល6ព្រឹកថ្ងៃទី13ឧសភាឆ្នាំ2024កាលពីថ្ងៃច័ន្ទកាសែត Astra រាយការណ៍ថារុស្ស៊ីបានធ្វើការវាយលុកច្រើនលើកច្រើនសាជាមួយនឹងការទម្លាក់គ្រាប់បែកតាមផ្លូវកាសលើតំបន់ Belgorod ព្រំដែនរបស់ខ្លួនបន្ទាប់ពីប្រតិបត្តិការវាយលុកថ្មីលើភាគអេសានអ៊ុយក្រែនលោកនៅនេះជាទីមេត្រីកងទ័ពរុស្ស៊ីបន្តរលចូលដណ្ដើមបានដីជាច្រើនគីឡូម៉ែត្រនៅទីក្រុងខាគីវ
យោងតាមសារព័ត៌មានដសានចុះផ្សាយនៅថ្ងៃទី4ឧសភានេះថាកងកម្លាំងយោធារុស្ស៊ីបានដណ្ដើមយកទឹកដីជាច្រើនគីឡូម៉ែត្ររបស់អ៊ុយក្រែនបន្ថែមទៀតនៅជិតទីក្រុងធំទី2គឺទីក្រុងខាគីវកងកម្លាំងយោធារុស្ស៊ីបានបន្តពង្រីកទឹកដីចាប់តាំងពីការចាប់ផ្ដើមការវាយលុកខ្លាំងក្លាកាលពីថ្ងៃសុក្រសប្ដាហ៍មុនមុខខណៈដែលកងទ័ពរុស្ស៊ីបន្តរត់ចូលយ៉ាងស្រួលដូចនេះអ៊ុយក្រែនបានបណ្ដេញមេបញ្ជាការរបស់ខ្លួនដែលទទួលបន្ទុកនៅសមរភូមិនៅពេលដែលក្រុមមន្ត្រីនិយាយថាខ្សែការពារមិនរឹងមាំដោយពួកគេមិនវាយកងកម្លាំងយោធាអ៊ុយក្រែននិយាយថាទីក្រុងមូស្គូបានទទួលជ័យជំនះនៅជុំវិញទីក្រុងអេសាននៅជិតព្រំដែនរុស្ស៊ីកាលពីចុងសប្តាហ៍រុស្ស៊ីថាខ្លួនដណ្ដើមបានភូមិចំនួន5កងទ័ពអ៊ុយក្រែនបាននិយាយថាក្រុមអ្នកឈ្លានពានបានឡោមព័ទ្ធទីក្រុងវូឆានស្គីយ៉ាងរហ័សពួកមេបញ្ជាការអ៊ុយក្រែននៅទីនោះត្រូវបានគេនិយាយថាទទួលសំណូកពីរុស្ស៊ីអភិបាលតំបន់ខាគីវលោកអូលេស៊ីនីហ៊ូបោនិយាយថាខ្មាំងសត្រូវកំពុងព្យាយាមពង្រីកជួរមុខដោយចេតនាដោយវាប្រហារជាក្រុមតូចៗប៉ុន្តែក្នុងទិសដៅថ្មីកាលពីយប់មិញការប្រយុទ្ធគ្នាបានផ្ទុះឡើងនៅជិះក្រុងវូឆានស្គដែលត្រូវបានបំផ្ទុះដោយគ្រាប់បែកនិងនៅក្បែរលីបស៊ីដែលស្ថិតនៅចម្ងាយ5គីឡូម៉ែត្រភាគខាងត្បូងនៃព្រំដែនរុស្ស៊ីអ៊ុយក្រែនប៉ុន្តែទីក្រុងខាគីវមិនដែលដួលរលំនោះទេផ្ទុយទៅវិញតំបន់ទាំងនោះបានរងការទម្លាក់គ្រាប់បែកពីគ្រាប់រ៉ុកែតកាំភ្លើងធំនិងយន្តហោះគ្មានមនុស្សបាក់ឥតឈប់ឈរ take away ដែលខាងវិទ្យាស្ថានសិក្សាអំពីសង្គ្រាមគាត់សង្ខេបនោះគឺមានច្រើនចំណុចដែរចំណុចទី1ពាក់ព័ន្ធនឹងការដែលលោកប្រធានាធិបតីរបស់ប្រទេសរុស្ស៊ីគឺលោក Vladimir Putin គាត់បានរៀបរាប់ព័ត៌មានថាប្រតិបត្តិការវាយលុករបស់រុស្ស៊ីនៅក្នុងតំបន់ខាគីវខាងជើងតំបន់ខាងជើងនៃតំបន់ខាគីវហ្នឹងថាជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់រុស្ស៊ីក្នុងការបង្កើតតំបន់ទ្រនាប់ណា to create a buffer zone buffer zone គឺតំបន់ទ្រនាប់ដើម្បីឲ្យ to protect Russian border areas ដើម្បីការពារតំបន់ព្រំដែនរបស់រុស្ស៊ីពីការវាយប្រហាររបស់អ៊ុយក្រែនទេណាអញ្ចឹងដូច្នេះការដែលលោកពូទីនថ្លែងដូច្នេះគឺវាស្របគ្នាជាមួយនឹងការថ្លែងក្នុងពេលកន្លងមកការវាតម្លៃកន្លងមករបស់វិទ្យាស្ថានសិក្សាអំពីសង្គ្រាមដែរណាអញ្ចឹងក្នុងពេលកន្លងមកដែលខ្ញុំចែករំលែកចំណេះដឹងឲ្យបងប្អូនបងប្អូនដឹងហើយគឺ previous assessments ណា previous assessment គឺបានន័យថាជាការវាតម្លៃការពីពេលមុនរបស់វិទ្យាស្ថានសិក្សាអំពីសង្គ្រាមគាត់ធ្លាប់និយាយថាគឺបើមើលតាមសន្ទុះនៃការដែលរុស្ស៊ីវាចូលហ្នឹងគឺមានលក្ខណៈមកបង្កើតតំបន់ទ្រនាប់ច្រើនជាជាងវាយកទីក្រុងគៀវបងប្អូនចាំបាននេះហេតុអីបានជាវិទ្យាស្ថានសិក្សាពីសង្គ្រាមវាតម្លៃអញ្ចឹងបែរជាភ្លេចហើយខ្ញុំប្រាប់តែម្ដងគឺនៅពេលហ្នឹងពេលដែលរុស្ស៊ីវាចូលភូមិប្រមាណនៅខាងជើងហ្នឹងគឺរុស្ស៊ីបាញ់បែកស្ពានតាមធម្មតាអ្នកដែលគួរតែបែកស្ពានគឺអ៊ុយក្រែនពីព្រោះពេលអ៊ុយក្រែនដកគឺអ៊ុយក្រែនត្រូវផ្ដាច់ស្ពានដើម្បីកុំឲ្យរុស្ស៊ីតាមទាន់ប៉ុន្តែបែរជារុស្ស៊ីវាយកបានហើយផ្ដាច់ស្ពានទៅវិញផ្ដាច់ស្ពានគឺបានន័យថាមិនឲ្យអ៊ុយក្រែនត្រឡប់ទៅវាយវិញអញ្ចឹងហើយបានជាវិទ្យាស្ថានសិក្សាអំពីសង្គ្រាមគាត់វាតម្លៃថាគឺរុស្ស៊ីមានបំណងត្រឹមតែប្រមាណគីឡូចូលប្រមាណគីឡូនឹងទេណាគឺអត់មានចូលដល់ទីក្រុងគីវទេគឺទីក្រុងខាគីវទេអញ្ចឹងបើពួកគេចោលបន្តិចអាហ្នឹងគឺជាការមួយដែលបង្រៀនបងប្អូនមួយចំនួនដែលជួយចិត្តដូចថារំភើបរំភើបខ្លាំងពេកនឹងស្ថានភាពវាតម្លៃខុសរហូតដល់មានអ្នកខ្លះខមមិនមកឲ្យសួរខ្ញុំថាអូគេវាយទៅដល់ទីក្រុងខាគីវហ្នឹងហើយគេយកបានក្រុងខាគីវឯណាទៀតបាទពេលហ្នឹងយើងជាតែនិយាយដែលអត់មានព័ត៌មានអីច្បាស់លាស់ឃើញទេសូម្បីតែការវាតម្លៃក្នុងពេលកន្លងមកគេឃើញរុស្ស៊ីប្រាច់ស្ពានដូច្នេះបានតែរុស្ស៊ីគ្មានចេតនានៅក្នុងវាយទៅដល់ទីក្រុងខាគីវទេហើយដល់ពេលបងប្អូនមកយើងមកចំនួននៅស្រុកខ្មែរនឹងបានព័ត៌មានពីណាមកថាវាយដល់ខាគីវទៅហើយចឹងឥឡូវលោកពូទីនក៏និយាយខ្លួនឯងហើយគឺដើម្បីបង្កើតតំបន់ទ្រនាប់នឹងទេចឹងបានន័យថាអត់មានចេតនាទៅដល់នោះទេចឹងខ្ញុំបើកបិទពង្គចោដោយបញ្ជាក់ថាតាមដានព័ត៌មានឲ្យច្បាស់យើងរៀនឲ្យច្បាស់កុំទម្លាប់និយាយតាមការច្បោលច្បោលតាមមនុស្សចេតនាណាបាទឥឡូវនឹងត្រឡប់មកចំណុចទី2វិញម្ដងទៀតលោក Volodymyr Zelensky ដែលជាប្រធានាធិបតីរបស់ប្រទេសអ៊ុយក្រែននឹងលោកបានបញ្ជាក់ថាកងកម្លាំងរបស់អ៊ុយក្រែនគឺបានធ្វើឲ្យ
តំបន់ខ្សែត្រៀមជួរមុខនៅភាគខាងជើងនៃទីក្រុងនៃតំបន់ខាគីវហ្នឹងមានស្ថិរភាពវិញហើយនឹងណូវិញ stabilize មិនស្ថិរភាពគឺថានឹងណូមានលក្ខណៈនឹងណូវិញហើយថាកងកម្លាំងរបស់រុស្ស៊ីមិនបានចូលមកដល់កន្លែងតំបន់ការពារតំបន់ការពារដែលរឹងមាំហើយនឹងមានកម្លាំងខ្លាំងនៅទេអញ្ចឹងគឺដូចខ្ញុំបានចែករំលែកប្រមាណថ្ងៃ2ថ្ងៃជាប់គ្នាអញ្ចឹងវិទ្យាស្ថានសិក្សាពីសង្គ្រាមក៏ដកស្រង់មកមេបញ្ជាការរបស់ខាងអ៊ុយក្រែនគាត់បញ្ជាក់ថាខ្សែត្រៀមទី1ទី2របស់អ៊ុយក្រែនហ្នឹងគឺខ្សែត្រៀមទី1ហ្នឹងនៅចម្ងាយ12ទៅ13គីឡូម៉ែត្រពីព្រំដែនហើយខ្សែត្រៀមទី2គឺនៅចម្ងាយ20គីឡូម៉ែត្រពីព្រំដែនអញ្ចឹងរុស្ស៊ីចូលមកដល់អដល់ចំណុចហ្នឹងទេចូលតែប្រមាណគីឡូហើយជា5 6គីឡូក៏ជប់ត្រឹមនឹងតែផ្ដាច់ស្ពានខ្លួនឯងលែងហ៊ានមកណាអញ្ចឹងបានជាលោក Zelensky ក៏ថាគឺរុស្ស៊ីមិនបានចូលមកដល់កន្លែងខ្សែត្រៀមដែលរឹងមាំរបស់អ៊ុយក្រែននៅឡើយទេណាហើយដោយលោកពូទីនក៏បាននិយាយថានិយាយមុននឹងតិចគឺក៏ថាគាត់ចូលមកនោះគឺដើម្បីបង្កើតតំបន់ទ្រនាប់មិនឲ្យខាងអ៊ុយក្រែនផ្លោងដាក់ខាងតំបន់ព្រំដែនកងកម្លាំងរបស់ស៊ីរបស់រុស្ស៊ី will likely be able គឺតំណងជាអាចធ្វើឲ្យកងកម្លាំងរបស់អ៊ុយក្រែននឹងគាត់ stretch stain បានលាតសន្ធឹងឆ្ងាយទៅតាមបណ្ដោយព្រំដែនដល់វែងអនឡាញរបស់អ៊ុយក្រែនជាប់ជាមួយនឹងរុស្ស៊ីហ្នឹងហើយដូច្នេះគឺធ្វើឲ្យកងកម្លាំងអ៊ុយក្រែនហ្នឹងគឺនៅទៅអូសបន្លាយដាក់ពង្រីគ្នាទៅតាមព្រំដែនអន្តរជាតិហ្នឹងបើទោះបីជាក្នុងកងមកដល់ពេលនេះគឺកម្លាំងនៃការវាយលុកប្រតិបត្តិការវាយលុករបស់ខាងរុស្ស៊ីនៅតំបន់ខាគីវភាគខាងជើងហ្នឹងបានយឺតយ៉ាវក៏ដោយគឺក្នុងនេះចង់និយាយថាពេលនេះកងកម្លាំងអ៊ុយក្រែនដែលខ្លួនឯងមិនសូវមានច្រើនបើធៀបនឹងកងកម្លាំងរុស្ស៊ីណាគឺឥឡូវនេះគឺបែរជាទៅមានមកដាក់ពង្រាយឲ្យបានវែងទៅតាមតំបន់តាមព្រំដែនទាំងអស់ហ្នឹងជាជាងផ្ដុំនៅមួយកន្លែងដើម្បីទប់ជាមួយដើម្បីទប់នឹងកងកម្លាំងរុស្ស៊ីចឹងនេះក៏ជាតាក់ទិចមួយដែរណាជាតាក់ទិចមួយដែរនៅក្នុងការធ្វើសង្គ្រាមហ្នឹងគឺបានន័យថាបើយើងឃើញសត្រូវមានគ្នាតិចអញ្ចឹងគេវាយឲ្យច្រើនកន្លែងទៅដើម្បីឲ្យសត្រូវហ្នឹងបំបែកគ្នានឹងដែលនៅភាសាទាហាននៅស្រុកខ្មែរគេខ្ញុំធ្លាប់ឮមេទាហានគាត់និយាយថាវាហែកកម្លាំងណាគេវាយដើម្បីហែកកម្លាំងហើយកម្លាំងហ្នឹងពាក្យគាត់និយាយសាមញ្ញគឺបានបែងចែកកម្លាំងពីតំបន់នេះទៅដាក់តំបន់មួយទៀតអញ្ចឹងដូច្នេះតំបន់ដែលនៅមួយកន្លែងមួយកន្លែងនេះវាទៅជាមានមនុស្សតិចមនុស្សតិចវាមិនច្រើនដូចមុនអញ្ចឹងបើគេមានកម្លាំងច្រើនជាងគេមកសត្រុបយកតែសង្គ្រប់យកហ្នឹងគេមានប្រៀបជាងណាអញ្ចឹងដូច្នេះតាមការវាតម្លៃរបស់វិទ្យាស្ថានសិក្សាពីសង្គ្រាមហ្នឹងគឺវាជាជោគជ័យណាវាជាជោគជ័យមួយរបស់រុស្ស៊ីដែលអាចមានលទ្ធភាពធ្វើឲ្យអ៊ុយក្រែនពង្រីកកម្លាំងរបេះរបោះទៅតាមព្រំដែនហ្នឹងពីព្រោះកម្លាំងខ្លួនឯងតិចអញ្ចឹងរុស្ស៊ីច្រើនអញ្ចឹងពេលណាមួយរុស្ស៊ីនឹងទម្លុះហ្នឹងមួយដែរណាអញ្ចឹងគួរចង់ចាំដែរហើយមួយទៀតគឺតាមការតាមដានទៅដឹងថាកងកម្លាំងរុស្ស៊ីមានសមត្ថភាពក្នុងការប្រើប្រាស់ឲ្យប្រសិទ្ធភាពនៅសង្គ្រាមអេឡិចត្រូនិកសមត្ថភាពរបស់គេខ្លាំងហើយបានអញ្ចឹងហើយបានអាចមានលទ្ធភាពប្រយុទ្ធនៅក្នុងប្រមាណថ្ងៃពងណា first days of their limited offensive operation in the northern Kharkiv oblast គឺបានន័យថាប្រតិបត្តិការប្រមាណថ្ងៃដំបូងពេលវាយនៅភាគខាងជើងតំបន់ Kharkiv ហ្នឹងគឺខាងរុស្ស៊ីគាត់ប្រើអាសង្គ្រាមអេឡិចត្រូនិកហ្នឹងបានន័យថាពេលដែលចូលទៅដល់អញ្ចឹងគេប្រើប្រព័ន្ធគេចុចផ្ដាច់តែម្ដងបានន័យថាអ៊ុយក្រែនមិនអាចតាក់ទងគ្នាបានឬក៏មិនអាចបញ្ជាដ្រូននៅទៅបានគេបាត់ដែនហ្នឹងគេថាបើនិយាយភាសាសាមញ្ញថាបាត់ដែនតំណាក់តំណងអស់លីងបងប្អូនមាននៅចាំបាននេះវាដូចថាពេលដែលយើងទៅអូតែលណាមួយនៅក្នុងភ្នំពេញអីចឹងទៅមានប្រតិភូថ្នាក់ដឹកនាំគេក៏ទៅចូលរួមកន្លែងហ្នឹងគេមានឧបករណ៍គេខ្ញុំមិនដឹងសំទោសខ្ញុំជលនិយាយច្រឡំមាត់នៅខាងខ្មែរខ្ញុំមិនដឹងនៅខាងនេះខាងអាមេរិកនេះគឺពេលដែលមានបតិភូថាដឹកនាំភូមិធំហ្នឹងកន្លែងខ្លះហ្នឹងគេប្រើឧបករណ៍មួយគឺគេផ្ដាច់មកគេផ្ដាច់ប្រព័ន្ធទូរស័ព្ទផ្ដាច់អីហ្នឹងគឺយើងទូរស័ព្ទអត់ចាញ់អត់ចូលរួចទេណាគឺអត់មានសេវាមកទូរស័ព្ទយើងហ្នឹងអញ្ចឹងអាហ្នឹងគេមានឧបករណ៍ហ្នឹងណាគេមានឧបករណ៍ហ្នឹងអញ្ចឹង
អ្វីដែលវិទ្យាស្ថានសិក្សាពីសង្គ្រាមគាត់និយាយនៅពេលនេះគឺបានន័យថាពេលប្រយុទ្ធចូលប្រហែលថ្ងៃដំបូងនោះគឺរុស្ស៊ីប្រើតាក់ទិញនឹងដល់ជោគជ័យអញ្ចឹងហើយបានតែអ៊ុយក្រែនគាត់មិនអាចបញ្ជាដ្រូនបញ្ជាអីមួយចំនួនបានបញ្ជាទៅខុសគោលដៅឯណាបាទចំណុចមួយទៀតគឺជាការវាតម្លៃរបស់ខាងមេបញ្ជាការយោធារបស់អង្គការអូតង់ណាណាតូឬអូតង់មន្ត្រីមេក្រុមមេបញ្ជាការជាន់ខ្ពស់ senior senior នោះគឺជាន់ខ្ពស់របស់ senior senior នេះគឺសំជាន់ខ្ពស់ណា senior NATO military commanders មេបញ្ជាការយោធារបស់អង្គការអូតង់ជាន់ខ្ពស់នោះបានបញ្ជាក់ស្របតាមនឹងការវិតម្លៃពីពេលមុនរបស់វិទ្យាស្ថានសិក្សាពីសង្គ្រាមថាកងកម្លាំងរុស្ស៊ីគឺមិនមានកម្លាំងគ្រប់គ្រាន់ do not have sufficient forces sufficient គឺគ្រប់គ្រាន់ណាអញ្ចឹងគឺការវិតម្លៃរបស់ខាងអូតង់ថារុស្ស៊ីគឺមិនមានកងកម្លាំងគ្រប់គ្រាន់ក្នុងការសម្រេចបាននៅការទម្លុះគោលដៅជាយុទ្ធសាស្ត្រនៅក្នុងប្រទេសអ៊ុយក្រែនទេចាំបានថាកម្លាំងរបស់គាត់នឹងគឺបានទប់ទល់គ្នាទៅវិញទៅមកពង្រឹងពង្រិលគ្នាទៅវិញទៅមកឲ្យខូចខាតទាំងសងខាងទៅប៉ុណ្ណឹងឯងរីឯព័ត៌មានមួយទៀតគឺខាងទីហ៊ានអ៊ុយក្រែនខាងទីហ៊ានអ៊ុយក្រែនគាត់បានវាយប្រហារតាមអាកាសដោយប្រើ drone តាមអាកាសហើយនឹង drone សមុទ្រណា drone សមុទ្រហើយនឹង drone អាកាសហ្នឹងហើយជាបន្តបន្ទាប់ជាច្រើនហើយបានវាយប្រហារទៅលើហេដ្ឋារចនាសម្ព័ន្ធធម្មពលអគិសនីហើយនឹងកំពង់ផែរបស់រុស្ស៊ីនៅក្នុងតំបន់ Krasnodar Krai Krasnodar Krai នៅគឺនៅក្នុងទឹកដីរបស់រុស្ស៊ីហើយនឹងនៅតំបន់ Crimea ដែលរុស្ស៊ីកំពុងកាត់កាប់ផងដែរគឺនៅយប់ថ្ងៃទី16ចូល17អញ្ចឹងបានន័យថាអ៊ុយក្រែនក៏ដាក់ទៅប្រហែលថ្ងៃហ្នឹងគឺអ៊ុយក្រែនប្រព័ន្ធ drone តាមអាកាសហ្នឹងរបស់អ៊ុយក្រែនទម្លុះដែនការពាររបស់រុស្ស៊ីបានហើយត្រូវចំហេដ្ឋារចនាសម្ព័ន្ធស៊ីវិលចាស់ណាស់ណាហើយព័ត៌មានមកគឺខាងរដ្ឋមន្ត្រីក្រសួងការបរទេសរបស់រុស្ស៊ីបានព្រមានដែរព្រមានអឺរ៉ុបព្រមានអាមេរិកព្រមានបារាំងអីហ្នឹងថាធ្វើឲ្យរឿងហ្នឹងកាន់តែធ្ងន់ធ្ងរហើយពីព្រួយអនុញ្ញាតឲ្យបើសិនជាអនុញ្ញាតឲ្យយកកំភ្លើងដែលសហរដ្ឋអាមេរិកឬក៏អីនឹងផ្ដាល់ជូនហើយបាញ់ចូលក្នុងទឹកដីរបស់រុស្ស៊ីនោះដូច្នេះមកដល់ពេលនេះគឺមន្ត្រីរបស់សហរដ្ឋអាមេរិកនៅបានបញ្ជាក់ជាថ្មី reiterated នឹងគឺបានន័យថាបញ្ជាក់ជាថ្មីណា reiterated នឹងគឺបញ្ជាក់ជាថ្មីទៅតាមសេតវិមានថាសហរដ្ឋអាមេរិកនឹង unwillingness គឺมันមានចេតនាក្នុងការគ្រប់គ្រងឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធដែលសហរដ្ឋអាមេរិកផ្ដាល់ជូនក្នុងការវាប្រហារលើគោលដៅយោធានៅក្នុងប្រទេសរុស្ស៊ីទេអញ្ចឹងគឺបានន័យថាសហរដ្ឋអាមេរិកមិនគ្រប់គ្រងឲ្យប្រើប្រាស់អាវុធដែលខ្លួនផ្ដាល់ឲ្យនឹងសម្រាប់វាយចូលក្នុងទឹកដីរុស្ស៊ីទេណាមិនជៀសវាងបន្ធូរបន្ថយស្ថានភាពកុំឲ្យវាកាន់តែធ្ងន់ធ្ងរហើយមួយទៀតគឺលោក Vladimir Putin ដែលទើបជាប់ឆ្នោតដល់ទី5ហ្នឹងហើយទើបតែស្បត់ចូលកាន់តំណែងហ្នឹងគាត់បានថ្លែងនៅក្នុងសន្និសីទព័ត៌មានមួយពេលគាត់នៅប្រទេសចិនទៅទស្សនកិច្ចនៅហ្នឹងគាត់បាននិយាយចោទសួរអំពីគេថាភាពស្របច្បាប់នៃអាណត្តិរបស់លោក Volodymyr Zelensky ពួកគាត់ថាលោក Zelensky ឥឡូវហ្នឹងផុតអាណត្តិហើយតាមក្បួនបើកាលណាស្រុកគ្មានសង្គ្រាមគឺនៅប្រទេសអ៊ុយក្រែនថ្ងៃទី31ខែ3ហ្នឹងគេអាចនឹងរៀបចំការបោះឆ្នោតប្រធានាធិបតីណាប៉ុន្តែឥឡូវដល់នេះថ្ងៃទី17 18ខែ5ទៅហើយវាហួសណាអញ្ចឹងបើសិនជាតាមក្បួនគឺថ្ងៃ20ខែ5ហ្នឹងទៅប្រធានាធិបតីថ្មីស្បត់ចូលការតំណែងហើយប៉ុន្តែនៅក្នុងប្រទេសអ៊ុយក្រែនអត់អាចរៀបចំការបោះឆ្នោតបានដូច្នេះគេត្រូវពន្យាពេលដូចតែ6ខែម្ដងដោយដាក់ប្រទេសក្នុងស្ថានភាពគ្រាអាសន្នស្ថានភាពមានសង្គ្រាមអញ្ចឹងបើតាមរដ្ឋធម្មនុញ្ញរបស់ខាងអ៊ុយក្រែនគឺអាចធ្វើអញ្ចឹងបានពីព្រោះស្រុកកំពុងតែមានកលយុទ្ធมันអាចនឹងកលយុទ្ធគឺมันអាចដឹកនាំទៅរៀបចំការបោះឆ្នោតបានទេប៉ុន្តែលោកពូទីនបែរជាគាត់អុចអាលកន្លែងហ្នឹងគាត់ថាគឺលោក Volodymyr Zelensky ហ្នឹងគឺគ្មានភាពស្របច្បាប់ក្នុងការដឹកនាំទេព្រោះគាត់ឡើងមកតាមរយៈការបដួលរំលំមេដឹកនាំមុននោះដោយកងកម្លាំងដោយកម្លាំងពួកខាងប្រចាំប្រទេសគ្រប់គ្រងប្រចាំប្រទេសគ្រប់គ្រង
ធ្វើបះបោផ្ដួលរំលំប្រធាននេះទៅប្រដីមុនស្របច្បាប់ចឹងឥឡូវអ្នកកាន់ថ្មីនេះគឺអត់ស្របច្បាប់ដែរឥឡូវថែមទាំងផុតអាណត្តិទៀតចឹងលោកពូទីនក៏ចោទសួរពីភាពស្របច្បាប់របស់លោកវូឡូឌីមៀសេឡិនស្គីអានឹងគឺដើម្បីចង់អុចអាលឲ្យពលរដ្ឋអ៊ុយក្រែនគាត់បាត់ជំនឿលើលោកសេឡិនស្គីចឹងណាមកឬក៏ក្រុមបពប្រឆាំងដែលមិនកាន់អំណាចហ្នឹងគាត់អាចនឹងរលេះអីទៀតអញ្ចឹងបានលេចថាជាតតិចប្រើអណ្ដាតណាអណ្ដាតជាអាវុធដើម្បីអុចអាលឲ្យមានការឈ្លោះគ្នាផ្ទៃក្នុងនៅក្នុងប្រទេសអ៊ុយក្រែនហើយព័ត៌មានមួយទៀតហ្នឹងគឺខាងទិសដៅនៅខាងអាឌីវកាហ្នឹងកងកម្លាំងរុស្ស៊ីក៏បានរលទៅមុខបន្តិចដែរម៉ាជីណូលីហ្នឹងគឺបានលេចថាមួយចំនួនតិចតួចចឹងខាងរុស្ស៊ីបានរលទៅមុខផងដែរហើយបាទនេះគឺព័ត៌មានចុងក្រោយនេះនេះគឺរឿងព័ត៌មានតកតឹងលោកពូទីនគាត់ទៅប្រទេសចិនណាប្រទេសចិនដើម្បីចូលរួមក្នុងពិព័រណ៍រុស្ស៊ីចិនប្រចាំឆ្នាំហើយនឹងវេទិកាស្កិច្ចសហប្រតិបត្តិការអន្តរតំបន់ហើយគាត់បានទៅទស្សនកិច្ចនៅក្រៅសាកលវិទ្យាល័យហាប៊ីនបច្ចេកវិទ្យាហាប៊ីននឹងផងដែរដើម្បីប្រឹកចំណងមិត្តភាពជាមួយនឹងប្រទេសចិនតទៅទៀតរាយព័ត៌មានចុងក្រោយគឺបានបញ្ជាក់ថាប្រភពតាំងពីអ៊ុយក្រែននិងប្រភពប្រចាំប្រទេសនឹងបានបន្តរាយការណ៍ថាកងកម្លាំងរុស្ស៊ីឥឡូវនេះកំពុងតែប្រព្រឹត្តអุกក្រិដ្ឋកម្មសង្គ្រាមនៅក្នុងតំបន់ខាគីវនៅក្នុងដែនដីដែលពួកគេទើបតែកាត់កាប់បានថ្មីៗនេះចឹងព័ត៌មាននេះគឺបានផ្សាយតាំងពីម្សិលមិញមកដែរគឺខាងពួកទាហានរុស្ស៊ីដែលវាយកាន់កាប់បានប្រមាណ6-7ភូមិនៅភាគខាងជើងនៃតំបន់ខាគីវហ្នឹងគាត់សម្លាប់ប្រជាពលរដ្ឋនៅក្នុងហ្នឹងណាអញ្ចឹងនេះគឺជាឧក្រិដ្ឋកម្មសង្គ្រាមមួយទៀតហ្នឹងបើតាមប្រភពខាងពួកប្រចាំប្រទេសនៅខាងអ៊ុយក្រែនគេរីកាបាទមានតែប៉ុណ្្នឹងបងប្អូនឥឡូវមើលជាមួយផែនទីនេះមើលដល់ណាផែនទីអញមើលផែនទីគេដាក់ផែនទីឲ្យយើងមើលទេដល់នេះផែនទីណាឲ្យបងប្អូនមើលផែនទីទៅទាំងណាបាទផែនទីហ្នឹងគឺអញ្ចឹងណាផែនទីគឺអញ្ចឹងនេះតំបន់ដែលប្រយុទ្ធគ្នាតំបន់នេះគឺ100%ខាងរុស្ស៊ី